សូមស្វាគមន៍លោកស្រីនាងកញ្ញាមកកាន់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VOA លោកអ្នកស្ដាប់នៅក្នុងដំណើរការកម្មវិធីព័ត៌មាន1ម៉ោងនេះគឺរៀបចំជូនដោយនាងខ្ញុំអ៊ុនសុកឡាហើយតទៅនេះមុននឹងជូនព័ត៌មានពិស្ដាសូមអញ្ជើញលោកអ្នកនាងស្ដាប់ចំណងជើងព័ត៌មានសំខាន់សំខាន់មេធាវីការពីក្តីលោកកឹមសុខា6រូបដែលចេញពីបន្ទប់សវនកម្មទាំងកំពុងដំណើរការអភិបាលក្រុងបញ្ជាឲ្យឆាប់ដាក់លូថ្មីរំដោះទឹកក្រោយរងចំនួនទឹកភ្លៀងជាថ្មីសហជីពយកតួលេខ176ដុល្លារដាក់លើតុចរចាសម្រាប់ប្រាក់ឈ្នួលកម្មករនៅឆ្នាំក្រោយកូរ៉េខាងជើងចោទអាមេរិកថាកំពុងប្រកាសសង្គ្រាមចិនបង្ហាញផលវិបាកក្នុងការតាក់ទងជាមួយនឹងកូរ៉េខាងជើងព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOA FM ព័ត៌មានជាតិគណៈដឹកសវនកម្មលើសំណើសំណើក្រៅឃុំរបស់លោកកឹមសុខានាថ្ងៃនាព្រឹកថ្ងៃទី26កញ្ញានេះក្រុមមេធាវីការពារក្តីលោកកឹមសុខាទាំង6នាក់បានធ្វើពហិការដើរចេញពីបន្ទប់សវនកម្មទាំងកំពុងដំណើរការការធ្វើពហិការនេះធ្វើឡើងបន្ទាប់ពីក្រុមមេធាវីមិនពេញចិត្តនឹងការបដិសេធលើសំណើស្នើរបស់ខ្លួនដែលចង់ឲ្យមានវត្តមានលោកកឹមសុខានៅក្នុងបន្ទប់សវនកម្មសាវិសាលរីការព័ត៌មាននេះក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាទាំង6រូបនៅព្រឹកថ្ងៃទី26ខែកញ្ញានេះបានសម្រេចដើរចេញពីបន្ទប់សាវនាការទាំងកំពុងដំណើរការដោយសម្ដែងការមិនពេញចិត្តចំពោះការបដិសេធសំណើរបស់ខ្លួនដែលស្នើសុំឲ្យលោកកឹមសុខាមានវត្តមាននៅក្នុងបន្ទប់សាវនាការសម្រាប់មូលហេតុនៃការបដិសេធនាំខ្លួនលោកកឹមសុខាចូលទៅក្នុងអង្គសាវនាការនាថ្ងៃនេះគឺត្រូវបានសាលាឧទ្ធរណ៍បកស្រាយពន្យល់ប្រាប់ដល់ក្រុមមេធាវីការពារក្តីរបស់លោកកឹមសុខាថាទី1គឺសាលាឧទ្ធរណ៍បានជូនដំណឹងទៅប្រធានគ្រប់គ្រងពន្ធនាគារអំពីការបដិសេធមិនឲ្យបញ្ជូនលោកកឹមសុខាចូលមកកាន់សាវនាការទី2គឺបារម្ភអំពីការប៉ះពាល់ទៅលើបញ្ហាសន្តិសុខសណ្តាប់ធ្នាប់នៅពេលដែលបញ្ជូនលោកកឹមសុខាមកកាន់តុលាការនិងទី3សវនកម្មនាថ្ងៃនេះគ្រាន់តែជាសវនកម្មក្រៅអង្គសេចក្តីឬជាសវនកម្មដែលស្នើសុំនៅក្រៅឃុំតែប៉ុណ្ណោះតែយ៉ាងណាក៏ដោយក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាគឺនៅតែបន្តទទូចស្នើសុំឲ្យមានវត្តមានលោកកឹមសុខានៅក្នុងបន្ទប់សវនកម្មព្រោះថាមានសារៈសំខាន់សម្រាប់សំណុំរឿងក្តីនេះលោកអ្នកស្ដាប់ហើយពាក់ព័ន្ធទៅនឹងសវនកម្មនៅព្រឹកនេះដែរគឺក្រោយបញ្ចប់ការសាកសួរដេញដោលជាអសាធារណៈនៅព្រឹកថ្ងៃទី6កញ្ញានេះលោកខុនលៀងម៉េងដែលជាអនុប្រធានសាលាឧទ្ធរណ៍និងជាប្រធានក្រុមប្រឹក្សាជំនុំជម្រះសភាស៊ើបសួរសម្រាប់ដំកល់ការសម្រេចរបស់ចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញទុកជាបានការដដែលពោលគឺមានន័យថាគឺបន្តឃុំខ្លួនលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិក្នុងពន្ធនាគារដដែលនេះបើតាមការបញ្ជាក់របស់លោកទូចថារិតដែលជាអគ្គលេខាធិការរងនឹងជាអ្នកនាំពាក្យសាលាឧទ្ធរណ៍ថ្លែងមុននេះបន្តិចសូមអញ្ជើញស្ដាប់ការលើកឡើងរបស់លោកទូចថារិតដែលសាកសួរដោយគុណសម្បូរជំរាបសួរអាដាមទូចថារិតបាទបាទអាដាមដោយសារតែនៅថ្ងៃនេះសាលាឧទ្ធរណ៍បានបើកសវនាការជុំវិញទៅនឹងសំណុំរឿងលោកកឹមសុខាដែលជាប្រធានគណៈបក្សសង្គ្រោះជាតិអាដាមជាលទ្ធផលតើសាលាឧទ្ធរណ៍បានសម្រេចយ៉ាងណាទៅអាដាមបាទខាងសាលាឧទ្ធរណ៍បានប្រកាសពីការបើកឃុំខ្លួនមកតាមបោះជំនឿចាប់ទៅក្នុងសុខានេះទឹកជាបានការដដែលដោយសាលាដំបងរៀបចំខ្លួនពេញទៅបានចន្លោះចន្លោះមកបាទអាដាមតើខាងតឡាការបញ្យល់យ៉ាងណាដែរចំពោះការសម្ដែងនេះបាទចាំបន្តិចទៀតបងមើលនៅក្នុងសេចក្តីថ្លែងការណ៍របស់សាលាទៅខ្ញុំកំពុងតែបញ្ចេញនៅសេចក្តីថ្លែងការណ៍មួយទាក់ទងទៅនឹងក្រុមនៃរឿងនោះតែម្ដងដើម្បីឲ្យបានបងអូនសាធារណជនក៏ដូចជាបណ្ដាញការព័ត៌មានជាតិអំពីនីតិវិធីជំនុំរះនេះព្រឹកមិញរបស់ទូសុខាសាលាតោបាទអាដាមនៅព្រឹកមិញហ្នឹងខាងក្រុមមេធាវីការពារក្តីរបស់លោកកឹមសុខាបានដើរចេញពីសាវនាការសាលាតោមើលយកឃើញណាចំពោះការដើរនេះអាដាមបាទអានេះជាការពលិកាមិនឆ្លើយនឹងការបកបន្ទុកនឹងការលើកឡើងហេតុផលដែលទាក់ទងទៅនឹងការដែលជំនុំរះចោលគាត់ប្រកាសបាត់មើលរបស់គាត់អានេះជាសិទ្ធិរបស់នីតិវិធីបងប៉ុន្តែចំពោះនីតិវិធីមិនមានការរារាំងនីតិសំណាការនីតិវិធីរបស់សាលាទេបានដំណើរការដោយរលូននិងបានបញ្ចប់ដោយនីតិវិធីរបស់សាខាដុល្លារអាដាមសូមជម្រាបលាអាដាមបាទអរគុណបង
បន្តនិយាយអំពីរឿងរ៉ាវពាក់ព័ន្ធទៅនឹងលោកកឹមសុខាគឺគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី25កញ្ញាបានធ្វើសន្និសីទសារព័ត៌មានជាលើកដំបូងនៅឯស្នាក់ការកណ្ដាលគណៈបក្សរបស់ខ្លួនស្ដីពីស្ថានភាពនយោបាយបច្ចុប្បន្ននៅកម្ពុជាក្នុងសន្និសីទសារព័ត៌មាននោះគណៈបក្សប្រឆាំងបានអះអាងថាលោកកឹមសុខាជាមនុស្សឥតទោសនិងសម្រេចលើកបដានៅទូទាំងប្រទេសកម្ពុជាដើម្បីទាមទារឲ្យមានការដោះលែងមេបក្សរបស់ខ្លួនវិញយើងស្ដាប់គូនសម្បូរីការព័ត៌មានជាថ្មីម្ដងទៀតនៅក្នុងស្លាកដែលគណៈបក្សសង្គ្រោះជាតិផ្ដើមយុទ្ធនាការលើកនៅតាមស្នាក់ការរបស់ខ្លួននោះមានរំលេចដោយរូបលោកកឹមសុខាឈរលើកដៃហើយអមដោយសកម្មជនរបស់ខ្លួនជាច្រើនរូបហើយនៅក្នុងបដានោះបានសរសេរជាអក្សរខ្មែរនិងជាអក្សរអង់គ្លេសថាត្រូវដោះលែងលោកប្រធានកឹមសុខាជាបន្ទាន់ដោយគ្មានលក្ខខណ្ឌប្រធានក្រុមតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកសុនឆៃបានថ្លែងក្រោយលើកស្លាកក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃច័ន្ទនេះថាយោងតាមរដ្ឋធម្មនុញ្ញរបស់កម្ពុជាលោកកឹមសុខានៅមិនទាន់មានទោសនៅឡើយដូច្នេះលោកកឹមសុខានៅតែជាប្រធានគណៈបក្សសង្គ្រោះជាតិបើតាមលោកសុនឆៃការលើកស្លាកនៅគ្រប់ស្ថានភាពទូទាំងប្រទេសកម្ពុជាពេលនេះគឺដើម្បីសម្ដែងការតស៊ូរបស់គណៈបក្សសង្គ្រោះជាតិក្នុងន័យទៀមទារោគយុត្តិធម៌ជូនលោកកឹមសុខាលោកសុនឆៃបានគូបញ្ជាក់ថាការចាប់ខ្លួនឃុំខ្លួនលោកកឹមសុខាដែលជាអ្នកតំណាងរាស្ត្រមានអភ័យឯកសិទ្ធជាទង្វើខុសច្បាប់ហើយការដែលមិនអនុញ្ញាតឲ្យលោកកឹមសុខាចូលរួមសវនាការនឹងធ្វើឲ្យផលនៃការជំនុំជម្រះមិនត្រឹមត្រូវតាមច្បាប់ផងដែរលោកសុនឆៃបានបន្ថែមទៀតថានៅថ្ងៃទី26ខែកញ្ញានេះក្រុមសមាជិកសភាតំណាងរាជគណបក្សសង្គ្រោះជាតិនឹងចូលរួមស្ដាប់សវនាការលោកកឹមសុខានៅសាលាអូតូដើម្បីតាមដានដំណើរការក្តីរបស់តុលាការសូមបញ្ជាក់ថាលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី3ខែកញ្ញាឆ្នាំ2017ដោយតុលាការចាប់ប្រកាន់ពីបទសន្តិទិភាពជាមួយនឹងបរទេសតាមមាត្រា443នៃក្រមព្រហ្មទណ្ឌហើយនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2017នេះសាលាអូតូនឹងជំនុំជម្រះដើម្បីសម្រេចអំពីរឿងនៅក្រៅឃុំរបស់លោកកឹមសុខាបន្ទាប់ពីសាលាដំបងរាជធានីភ្នំពេញបានបដិសេធមិនឲ្យលោកនៅក្រៅឃុំជាបណ្ដោះអាសន្នកាលពីពេលថ្មីៗនេះនាយកអំពីបរិយាកាសនយោបាយនៅកម្ពុជាគឺអតីតឧបនាយករដ្ឋមន្ត្រីលោកលីឡៃស្រេងថាសង្គមកម្ពុជាសប្តាហ៍ថ្ងៃពោពេញដោយបរិយាកាសអ៊ូអាប់ខ្លាំងលោកអះអាងបែបនេះគឺក្រោយស្ថានភាពនយោបាយកម្ពុជាបានប្រែប្រួលខ្លាំងរហូតធ្វើឲ្យគណៈបកធំធំទាំងពីរនៅកម្ពុជាមើលមុខគ្នាមិនចំគង់ឧត្តមរាយការណ៍បន្ថែមលោកលីឡៃស្រេងបានសរសេរលិខិតផ្ញើទៅអង្គព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីនៅថ្ងៃទី24ខែកញ្ញាដោយបានថ្លែងថាស្ថានភាពសង្គមកម្ពុជាសប្តាហ៍ថ្ងៃគឺជាសង្គមដែលពោរពេញទៅដោយបរិយាកាសអ៊ូអាប់យ៉ាងខ្លាំងអ៊ូអាប់ខ្លាំងដោយហេតុថាមានការធ្វើវិសោធនកម្មច្បាប់រដ្ឋបិទដល់គណៈបកនយោបាយការបិទអង្គការអន្តរជាតិវិសុនិងសារព័ត៌មានឯករាជ្យដែលធ្លាប់ធ្វើសកម្មភាពក្នុងប្រទេសជាយូរមកហើយជាពិសេសគឺទំនាក់ទំនងមើលមុខគ្នាមិនចំកាន់តែខ្លាំងរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងអតីតឧបនាយករដ្ឋមន្ត្រីរូបនេះស្នើដល់ព្រះបាទនរោត្តមសីហមុនីយាងវិលត្រឡប់មកមាតុភូមិវិញដោយអះអាងថាព្រះអង្គនឹងអាចជួយត្រួសត្រាយរកផ្លូវធ្វើឲ្យបរិយាកាសអ៊ូអាប់សប្តាហ៍ថ្ងៃឲ្យភ្លឺស្វាងនិងប្រើប្រាស់ព្រះរាជបុព្វសិទ្ធជាអាជ្ញាកណ្ដាលដោយចែងក្នុងរដ្ឋធម្មនុញ្ញដើម្បីសម្រុះសម្រួលឲ្យមានការដោះស្រាយទំនាស់រវាងគណៈបកធំធំទាំងពីរលោកលីឡៃត្រេងអះអាងថាទំនាស់រវាងគណៈបកធំធំទាំងពីរនេះនឹងមិនអាចនាំមកនូវផលចំណេញដល់ប្រទេសជាតិឡើយមានតែការបែកបាក់ប្រជារវាងខ្មែរនិងខ្មែរទទួលរងការគាបសង្កត់ពីប្រទេសជិតខាងនិងអន្តរជាតិប៉ុណ្ណោះសូមបញ្ជាក់ថាបន្ទាប់ពីការបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់ត្រូវបានបញ្ចប់ដោយមានការចូលរួមលើកសរសើរសាទរអំពីភាពព្យាក្រឹតនៃការរៀបចំការបោះឆ្នោតពីសំណាក់អង្គការអន្តរជាតិនិងសង្គមស៊ីវិលរួចមកស្ថានភាពនយោបាយកម្ពុជាបានប្រែប្រួលច្រើនគួរឲ្យកត់សម្គាល់វិសោធនកម្មច្បាប់គណៈបកនយោបាយត្រូវបានសាររើដើម្បីអនុម័តថ្មីអង្គការអន្តរជាតិ NDI ត្រូវបានបណ្ដឹងចេញពីកម្ពុជាប្រធានគណៈបកអំណាចខ្មែរលោកសួនសេរីរដ្ឋានិងប្រធានបកខ្មែររូបរួមជាតិលោកញឹកមិនឆៃត្រូវបានចាប់ខ្លួនក្រោមបទចោទផ្សេងៗវិសុខផ្សាយក្នុងស្រុកមួយចំនួនត្រូវបានបិទនិងវិសុខក្រៅស្រុកខ្លះទៀតប្រកាសបិទការិយាល័យកាសែត Cambodia Daily ត្រូវបានបិទនិងបណ្ដឹងចេញពីកម្ពុជាក្រោមហេតុផលកិច្ចវេះបងពុនប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវបានចាប់ឃុំខ្លួនក្នុងពន្ធនាគារក្រោមបទចោទក្បត់ជាតិជាដើម
លោកអ្នកស្ដាប់យើងងាកមកនិយាយអំពីប្រាក់ឈ្នួលកម្មករអ្នកវិញម្ដងគឺប្រាក់ឈ្នួលកម្មករសម្លឹងឃើញកាន់តែខ្ពស់ខណៈដែលតួលេខ 176.25% ត្រូវបានយកមកដាក់លើតុចរចាក្នុងកិច្ចពិភាក្សាក្រុមការងារបច្ចេកទេសត្រីភាគីដែលមានសមាជិកមកពីក្រសួងការងារនយោជកនិងសហជីពនៅថ្ងៃទី 23 ខែកញ្ញាការបើកឆាកចរចាលើកទី1នេះគឺដោយភាគីសហជីពរំពឹងថាប្រាក់ឈ្នួលកម្មករនៅឆ្នាំក្រោយអាចនឹងទទួលបានប្រហាក់ប្រហែលនឹងការកំណត់នេះយ
ដែលយកមកពិភាក្សាជាលក្ខណៈក្រុមការងារត្រីភាគីនៅថ្ងៃនេះបន្ទាប់ពីក្រុមសហជីពបានប្រជុំនិងឯកភាពគ្នាការពីថ្ងៃមកស្រមិញសម្រាប់ប្រាក់ឈ្នួលអបអបដមាកម្មករនិយោជិតក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងឆ្នាំ2018លោកសំអូនប្រធានក្រុមប្រឹក្សាសហជីពជាតិកម្ពុជាឲ្យដឹងថាការកំណត់យកទួលលេខនេះគឺក្រុមសហជីពបានធ្វើការសិក្សាតាមលក្ខណៈបច្ចេកទេសនិងបានមូលមតិគ្នាជាឯកច្ឆន្ទស្របទៅតាមកត្តាសេដ្ឋកិច្ចនិងសង្គមដែលលោកថាបច្ចុប្បន្នមានអំណោយផលល្អទៅដល់ការដំឡើងប្រាក់ឈ្នួលកម្មករនៅឆ្នាំក្រោយយើងមើលទីមួយកត្តាសេដ្ឋកិច្ចវិស័យនេះវាមានដំណើរការល្អហើយវាមានការរីកចម្រើនជាបន្តបន្ទាប់អញ្ចឹងខ្ញុំគិតថាកំណើនប្រាក់ខែន
มทาการจอจาประชุมลึกนี้สำหรับบงบอลกรรมก็ยังจะทำดีกว่าเราบงใบนั่นคือยังหนึ่งอาจจะตัวบานหลักพอลล้อภาษาเชียงมันอาชนะมุนมุนไปได้ในลูกปางสินาประเทศสักเพียบจรณากรรมก็กัมพูชีกอดสมกอดฮาจีตำล้อปริ่งรชน้ำตัวใบเมียนกาเพียซาสำหรับประชุมกรมรัฐนาโกได้คือรัฐาไปบาตายใต้บันทายกันจบทับิกาไปเลือกากรมนดนิติลูกมันจะท้าบาสนรัฐาไปบาอระสากาบันทายในชนำนิติลูกประชุมกรรมก็ในชนำปีปอดดับรำใบอาจหนึ่งตัวบานประหะประหะตึงการกรมนดระบบกรมสักจิบพงได้ยังเมื่อเคยท้าเดียกเมื่ออาท้าเมื่อผมมกดังน้อมลูกประทายทอยติดตัวเตี้ยตามไว้เด็ดโดยจะรอชั้นให้หนึ่งตัวเล็กได้สาจิบดาเต็มเข้มกระทบเบียเกี่ยงนี่มันแต่ปีมร้อยจัดสบใบเด็ดบริษัทยุโรปแทนมาปรามลาเตี้ยปีมร้อยจัดสบใบบวกงาตัวเล็กได้สาจิบดาเต็มมร้อยจัดสบผมไว้ไปอ่านข้อคิดเป็นตัวตีบ้างโดยคณีนี้ได้ดำเนินสาจิบกรรมกรรองจากกัดได้กิโลอัดทนประเทศสาพิบการเงินกัมพูชีเลือกหลังท่าตามการเชื่อกอปีปัจเจกเตะหนึ่งการวิ่งในยุคในกัมพูชีประชาชนทำไมได้บานกำหนดประมาณมูลจัดสรรมูลเดล่าคืออาจประดอจุนเอากรรมกรบานมาอย่างที่ลูกท่าตามระดับพิบผลิตกรรมระบบกัมพูชีระยะเปลี่ยนประมาณชั่งน้ำจองกรณีก็มีการการล้างโกอัดกอดสมกอดพงได้ก็ปัญไตตัวเลยจะได้อย่างนั้นลูกอัดทนมันจะท่ามันตอนดังจะบานอะไรตีปลุกลูกท่าจิตชนะบอชนาได้อาจหนึ่งมิ้นกาปลายปลุกช่องกระทาชนะนี่คือวิ่งอาจยิ่งท่าวิจิชนะบอชนาได้ให้ยืนอัดตอนจ่อจ่าเพราะยืนคือยิ่งท่าเมียนเลยคลาดหอยให้จังหนึ่งปีแต่จ่อจ้าให้กระทาให้ที่อาภาษาสำหรับคำก่ออย่างช่องกระทาวิ่งคลานบายยังชนะไปนั่นก็ไปได้ช่วงแต่ตัวเลยจะได้ปัญหาคือให้ยืนในการจะใช้เงินลงมาจากการกดสมกอลบรรทออปีบรรทออการประชุมได้โยงตามแหลกคันประจักษ์เตะปรำปีจำนวนคือมีการวิวัฒนาการพอลข้อข้อเขี้ยโดยเชี่ยตีมุ้ยเพื่อกี้กระสุนเราเคยตัวเลขในการดำล้างจำนวนมือละหกสปีจุดสามสปีดอลลาร์สมาร์หนึ่งปรำมุ้ยกับบีสามสปีเพื่อร้อยตีปีเพื่อกี้สัตว์ที่เราเคยตัวเลขในการดำล้างจำนวนมือละจัดสปรำมุ้ยจุดมาพายปรำดอลลาร์สมาร์หนึ่งดับปรำกับบีปีเพื่อร้อยหนึ่งเพื่อกี้ถ้าแก่เราเคยตัวเลขในการดำล้างจำนวนมือละหกสปีดอลลาร์สมาร์หนึ่งปรามบิบใบเพริยสมัจจทาตัวเล็กนี้คือมันต้อนเป็นกายกับพิบขึ้นนี่น่ะไรเต้ขณะดานนิจการประชุมเพื่อซาจิและขณะเตรียมเพื่อกี้จะเลือกตีมุ้ยหาดำนางสมาสพิบในมุ้ยในมุ้ยหนึ่งบ่งหันปีโกลจมหอเรื่องเรื่องคลุ้นดำใบชิบูตะราการกับน็อตอรุมุ้ยหายกรมเพื่อซาปัจจัยกับเตะเตรียมเพื่อกี้นั่งบรรทออปีเพื่อซาได้นักดามคายกร้อยขณะกรรมการปรึกษาการเงี้ยหนึ่งประชุมสำหรับเลือกประชุมทำไมนั่งระดับชั้นนำปีปอนด์ดับปรามใบจิการปาริชัดโจจิทอร์มิ้นประชุมอัปปะบาก ูจมเรียบดาธาประชนุลปะปารมากรรมกรในโยชน์ภายในวิญญาณพรกัดเดนึงผลัดสบายเชื่องในกัมพูชีในชนะปีปอนด์ดับปรำปีนี้มีจำนวนมูลค่าสับใบดอลลาร์ขณะใดในชนะคราวนี้เกิดรุมพังท้าหนึ่งลางอย่างติดบังพอดจำนวนมูลค่าสับดอลลาร์ขนุนมวยไข่การปีเป้ทำไมนี้โลกนี้ยุ่งเรามันเตือนแสนบานประกาศดำลางประคายกรรมกรจำนวนมูลค่าสับปรำใบดอลลาร์ในชนะปีปอนด์ดับปรำใบหายบุกแตงอัฐประโยชน์ดอกไต่ทิศเพื่อจะรันกรรมกรอาจจะตัวบานระหดตลอดเชียงปีรอยดอลลาร์ขนุนมวยไข่
Mình đã tới cả bằng hành vì cả kết cụ từ lo cảm của rộng chạy nơi bên hình bản thân phố ai mình cả xa tàu vì mà chất thàn chỉ tràn bằng đáy. Tuần tâm là cả xa tàu nơi có miền nơi cái đầy bà rộng đáy vì xa mà cũng rộng chạy cắt đây nơi Campuchia. Đói kết bàn bà rộng chung vinh cả các lạc lắng nơi Prat Chnul, khăn nông rời dạy cả bần mạng chân năm trong cửa này. สมาคมนี้อ้างท่าการล่างในประชนุลนั่งถวายปะปอดอสมัติเพียบประกวดประเจงขณะประจำนั่งในอุตสาหกรรมนี้การแต่เมียนจำนวนติดเตอร์ติดเตอร์เปียปอนตะนึงกรรมกรได้คือกระทรวงการเงินนั่งบันโดบันดาวิจิจิเวนั่งปินนัดลัตเพียบได้เอาเมียนระบอบที่นิรับรองดอลกรรมกรในยุจิตได้เมียนการเงินเทเวนเนอร์เปิดได้ประเทศจุบิบัตเศรษฐกิจหรือก็กรมหุ้นสักเรียนนำมวยรองเนื้อการใส่ทุนนิบตามการเลือกรางระบอบลูกเฮงซูในนมเปียกระทรวงการเงินเนื้อขนมกัดประชุมมวยเนื้อประทังไงตีมาภัยประมกัญญาล
ឈប់ពីការងារតទៅនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ការលើកឡើងរបស់លោកហេងសួរដែលរៀបចំជូនដោយអឿនភេរាអ្វីដែលជាចំណុចល្អមួយទៀតគឺថាយើងក៏នឹងពិនិត្យលទ្ធភាពនៃការដាក់ឲ្យមានការជំនាញរ៉ាប់រងផ្នែកគេហៅថាអត់ការងារធ្វើតែកន្លងមកនេះគឺបសសរបស់យើងគឺមាន3របបទេគឺរបបគ្រោះថ្នាក់ការងាររបបថែទាំសុខភាពហើយនឹងរបបសុខធនប៉ុន្តែអ្វីដែលយើងបានឈានមកជំនាញទីនេះគឺក្នុងឆ្នាំ2019ដល់ឆ្នាំ2025នេះយើងនឹងសិក្សាលទ្ធភាពតើឲ្យដំណើរការរបបជំនាញរ៉ាប់រងផ្នែកការងារមួយទៀតមានន័យថាប្រសិទ្ធិការគោលយុទ្ធសាស្ត្រធ្វើការងារក្នុងរយៈពេលណាមួយហើយប្រសិទ្ធិជាចៃដន្យមានគេហៅថារោគចក្រណាមួយទួលរួមឬមួយក៏វិបត្តិសេដ្ឋកិច្ចពេលដែលបងប្អូនកម្មកររបស់យើងត្រូវបានឈប់ហើយបងប្អូនកម្មកររបស់យើងនៅមានគេហៅថាវិជ្ជាជីវៈក្នុងការធ្វើការងារនោះគឺបសសរបស់យើងឬមួយក៏ស្ថាប័នណាមួយផ្សេងទៀតនឹងធានាផ្ដល់នៅប្រាក់ចំនួនប្រមាណជា 70-80% នៃចំនួនប្រចាំខែដែលបងប្អូនធ្លាប់ទទួលបានមុនពេលដែលគាត់ប្រជុំនេះរយៈពេលប្រហែលថ្ងៃមុននេះគឺចំនួនទឹកភ្លៀងបានបណ្ដាលឲ្យលិចផ្លូវនិងស្ទះសំទោសនឹងផ្ទះប្រជាពលរដ្ឋនៅតាមតំបន់មួយចំនួននៅក្នុងទីក្រុងភ្នំពេញទឹកភ្លៀងជន់លិចក្រុងនេះអាជ្ញាធរក្រុងធ្លាប់ពន្យល់ថាដោយសារតែភ្លៀងធ្លាក់ខ្លាំងខុសពីធម្មតាធ្វើឲ្យប្រព័ន្ធលូហូរមិនទាន់ដើម្បីដោះស្រាយបញ្ហានេះលោកអភិបាលក្រុងបានបញ្ជាឲ្យអាជ្ញាធរត្រូវប្រញាប់ដាក់លូថ្មីរំដោះទឹកនិងស្ដារប្រឡាយមួយចំនួនឡើងវិញតោះតានេះសូមអញ្ជើញស្ដាប់សេចក្ដីរាយការណ៍បន្ថែមពីអឿនភិរាអភិបាលរាជធានីភ្នំពេញលោកខុនស្រេងកាលពីថ្ងៃម្សិលមិញបានដឹកនាំមន្ត្រីជំនាញនិងអាជ្ញាធរដែនដីចុះដោះស្រាយបញ្ហាទឹកលិចនៅតំបន់ខណ្ឌពោធិ៍សែនជ័យខណ្ឌសែនសុខនិងខណ្ឌមានជ័យដែលរងការជន់លិចខ្លាំងក្រោយពីមានភ្លៀងធ្លាក់នៅប៉ុន្មានថ្ងៃមុននេះលោកខុនស្រេងបានបន្តចុះពិនិត្យនៅតំបន់ប្រឡាយបារាំងប្រឡាយដើមស្លែងនិងប្រឡាយលូ5ដើម្បីបញ្ជាក់បញ្ហាទឹកលិចដោយចំនួនទឹកភ្លៀងក្នុងភូមិសាស្ត្រផ្លូវលេខ2004ផ្លូវដួងងៀបផ្លូវក្រវ៉ាត់ក្រុងទី2និងតំបន់ខាងកើតនិងខាងត្បូងប្រលានយន្តហោះសង្កាត់ទឹកថ្លាខណ្ឌសែនសុខនិងក្នុងភូមិសាស្ត្រសង្កាត់ស្ទឹងមានជ័យ3ខណ្ឌមានជ័យដែលរងការជន់លិចជារឿយៗពេលមានភ្លៀងធ្លាក់ខ្លាំងជាថ្មីម្ដងទៀតដើម្បីដោះស្រាយបញ្ហាចំនួនទឹកភ្លៀងនេះលោកអភិបាលក្រុងរូបនេះបានបញ្ជាឲ្យអាជ្ញាធរខណ្ឌពាក់ព័ន្ធនិងមន្ទីរសាធារណការនិងដឹកជញ្ជូននៅរាជធានីភ្នំពេញត្រូវប្រញាប់ចុះពិនិត្យនៅតាមបណ្ដោយប្រឡាយបារាំងនិងប្រឡាយដើមស្លែងដើម្បីពិនិត្យឲ្យបានល្អិតល្អន់ក្នុងដំណើរការដាក់លូថ្មីរំដោះទឹកចំនួននិងស្ដារប្រឡាយនៅតំបន់ទាំងនោះឡើងវិញតាមទំនឹងការរៀបចំបណ្ដាញលូក្នុងរាជធានីភ្នំពេញអាជ្ញាធរក្រុងធ្លាប់បានបញ្ជាក់ថាមានលក្ខណៈស្មុគស្មាញដោយត្រូវប្រាថ្នាវិការច្រើនទៀមទាឲ្យប្រើពេលវេលាយ៉ាងតិច8ឆ្នាំក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធបណ្ដាញលូនិងត្រូវមានការចូលរួមពីប្រជាពលរដ្ឋទាំងការគ្រប់គ្រងថែទាំបណ្ដាញលូរួមទាំងការគ្រប់គ្រងសំរាមទោះជាយ៉ាងណាក្នុងរយៈពេល4ឆ្នាំចុងក្រោយនេះសាលារាជធានីភ្នំពេញបានដាក់បណ្ដាញលូមេបានប្រវែង420គីឡូម៉ែត្រស្ថានីយបូមទឹកថ្មីចំនួន4កន្លែងដែលអះអាងថាអាចកាត់បន្ថយទឹកលិចបាន 60% លើទីតាំងធ្លាប់លិចពីមុនអាជ្ញាធរក្រុងបានបញ្ជាក់ថាបើទោះបីជាភ្លៀងខ្លាំងលើសពីកម្រិត40មីលីម៉ែត្រក៏ដោយទឹកលិចលើដងផ្លូវបានហូរឆាប់ស្រកអស់លឿនជាងមុន
សូមបញ្ជាក់ថាស្ថានទីនៅទីក្រុងភ្នំពេញជាតំបន់ទំនាបបាត់ខ្ទះព័ទ្ធជុំវិញដោយទំនប់ហើយរងការគំរាមកំហែងដោយទឹកជំនន់ពី3ប្រភពគឺទី1ចំនួនដោយទឹកភ្លៀងទី2ចំនួនដោយទឹកទន្លេដែលជាទូទៅចាប់ពីខែកក្កដាដល់ខែវិច្ឆិកាទឹកទន្លេចាប់ផ្ដើមឡើងខ្ពស់ព័ទ្ធជុំវិញដែលអាចហូរចូលទីក្រុងគឺទឹកទន្លេសាបទន្លេចតុមុខទន្លេបាសាក់ស្ទឹងប្រៃត្នោតបឹងកប់ស្រូវនិងទី3ចំនួនពីស្ទឹងប្រៃត្នោត
ហើយខុសពីមុនដែលកម្ពុជាទិញអគ្គិសនីពីបរទេសយើងស្ដាប់ថាចន្ទធិរីការ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាត់ទុកទំនប់វារីអគ្គិសនីសេសានក្រំពីជាសមិទ្ធផលប្រវត្តិសាស្ត្រដ៏ធំធេងនៅក្នុងខេត្តស្ទឹងត្រែងប្រមុខរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ថាដំណាក់ការដុតចន្លោះដុតខ្លាញ់ត្រីដុតប្រេងកាតដុតទៀនគឺបរិស័ទផុតពីកម្ពុជាហើយសពថ្ងៃកម្ពុជាកំពុងតែប្រើប្រាស់អគ្គិសនីជាង 2,000 เมกะวัตต์ឬហើយហើយតម្រូវការអគ្គិសនីនឹងកើនឡើងជាបន្តទៀតពីមុនការផ្គត់ផ្គង់អគ្គិសនីមានលក្ខណៈបណ្ដោះអាសន្នតែប៉ុណ្ណោះព្រោះត្រូវទិញពីប្រទេសជិតខាងប៉ុន្តែចាប់ពីពេលដំណើរការវារីអគ្គិសនីពីទីនេះគឺកម្ពុជាមានបណ្ដាញផ្គត់ផ្គង់ខ្លួនឯងប្រកបដោយស្ថិរភាពនិងឯករាជ្យភាពដែលមិនត្រឹមតែផ្គត់ផ្គង់សម្រាប់ខេត្តស្ទឹងត្រែងទេគឺនឹងឆ្លងទៅផ្គត់ផ្គង់នៅក្នុងខេត្តផ្សេងៗទៀតបើតាម
កសព្រាប្រសិនបើប្រើចាប់ពី11គីឡូវ៉ាត់ម៉ោងទៅ50គីឡូវ៉ាត់ម៉ោងបង610រៀលហើយរដ្ឋនឹងជួយបង់ចំនួនតម្លៃលើសពីនេះចំពោះខេត្តរតនគិរីបង់670រៀលព្រោះខេត្តនេះមានវិរិយគិសនីប្រើរួចហើយសមាជិកថាទំនោរវិរិយគិសនីសេសានក្រំ2ស្ថិតនៅក្នុងឃុំភ្លុកស្រុកសេសានខេត្តស្ទឹងត្រែងជាប់ព្រំប្រទល់ជាមួយប្រទេសឡាវនេះជាទំនប់ធំជាងគេក្នុងប្រទេសកម្ពុជាទំនប់វិរិយគិសនីនេះត្រូវបានចូលរួមវិនិយោគដោយក្រុមហ៊ុន3រួមមានក្រុមហ៊ុន Hydroland Chan International Energy របស់ប្រទេសចិនមានភាគហ៊ុន 51% ក្រុមហ៊ុន Royal Group របស់អ្នកឧកញ៉ាគិតមេមានភាគហ៊ុន 39% និងក្រុមហ៊ុន EVN របស់ប្រទេសវៀតណាមមានភាគហ៊ុន 10% លើទឹកប្រាក់ចំនួន 781.52 លានដុល្លារអាមេរិកទំនប់វិរិយគិសនីសេសានក្រំ2មានកម្លាំងថាមពល400មេហ្គាវ៉ាត់និងដាក់ឲ្យដំណើរការជាលើកដំបូងនៅដើមឆ្នាំ2018ដែលមានកម្លាំងផលិតបាន 1.912 ជីកាវ៉ាត់ម៉ោងចំពោះតម្លៃដែលលក់ឲ្យអគិសនីកម្ពុជាគឺ 6.95 សេនអាមេរិកក្នុង1គីឡូវ៉ាត់ម៉ោងក្នុងរយៈពេល40ឆ្នាំបន្ទាប់មកនឹងត្រូវប្រកាសឲ្យរដ្ឋាភិបាលកម្ពុជាគ្រប់គ្រងទាំងស្រុងក្រោយពីចប់40ឆ្នាំគឺរដ្ឋយកមកគ្រប់គ្រងទាំងស្រុងឬជួបន្តឲ្យក្រុមហ៊ុនទិវាទេសចរពិភពលោកថ្ងៃទី27កញ្ញាឆ្នាំ2017ធ្វើឡើងក្រោមប្រធានបទនិរន្តរភាពទេសចរជាយន្តការសម្រាប់ការអភិវឌ្ឍប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ថាទេសចរនៅកម្ពុជាជាទេសចរវប្បធម៌និងធម្មជាតិដែលកំពុងតែមានសក្តានុពលបំផុតនិងបានក្លាយទៅជាគោលដៅដ៏ទាក់ទាញមួយនៅក្នុងតំបន់និងពិភពលោកលោកហ៊ុនសែនបានប្រកាសអញ្ជើញភ្ញៀវទេសចរជាតិពីគ្រប់ទិសទីមកទស្សនាកម្ពុជាឲ្យកាន់តែច្រើនថែមទៀតខាត់សុធីរីកានៅក្នុងសារលិខិតមួយច្បាប់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចូលរួមអបអរសាទរក្នុងទិវាទេសចរពិភពលោកថ្ងៃទី27កញ្ញាលោកបានចាត់ទុកវិស័យទេសចរជាមាសបៃតងដែលបានចូលរួមអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងបរិស្ថានតាមរយៈការបង្កើតការងារដល់ប្រជាពលរដ្ឋផ្ដល់ចំណូលដល់ជាតិជំរុញវិនិយោគផ្ដល់អំណាចដល់សហគមន៍អភិរក្សសម្បត្តិវប្បធម៌ជាតិថែរក្សាធម្មជាតិទប់ទល់ការប្រែប្រួលអាកាសធាតុរក្សាវប្បធម៌និងអត្តសញ្ញាណជាតិរក្សាសន្តិភាពនិងកាត់បន្ថយភាពក្រីក្រលោកហ៊ុនសែនបានវាយតម្លៃបន្ថែមទៀតថាវិស័យទេសចរជាឧស្សាហកម្មនាំចេញធំជាងគេទី3លើពិភពលោកបន្ទាប់ពីឧស្សាហកម្មគីមីនិងប្រេងទិវាទេសចរពិភពលោកឆ្នាំ2017នេះធ្វើឡើងក្រោមប្រធានបទនិរន្តរភាពទេសចរជាយន្តការសម្រាប់ការអភិវឌ្ឍតាមរយៈនេះដើម្បីឲ្យពិភពលោកក្លាយជាកន្លែងដ៏ប្រសើរកម្ពុជាបានដាក់ចេញនៅសសរគ្រឹះ5ទី1សេដ្ឋកិច្ច
ទី 2 សង្គមគឺនាំមកនៅការងារសមរម្យនិងផ្ដល់អំណាចដល់សហគមន៍ទី 3 បរិស្ថានគឺការអភិវឌ្ឍនិងជួយទ្រទ្រង់ដល់បរិស្ថាននិងទប់ស្កាត់នៅបម្រែបម្រួលអាកាសធាតុទី 4 ការអបអរសាទរនិងការអភិរក្សនៅភាពចម្រុះអត្តសញ្ញាណនិងវប្បធម៌រូបីនិងអរូបី នឹងទី 5 សន្តិភាពគឺជាតម្រូវការចាំបាច់ជាមុនទី 1សម្រាប់ការអភិវឌ្ឍនិងការរីកចម្រើន ប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានវាយតម្លៃពីការរីកចម្រើននៃវិស័យទេសចរណ៍នៅកម្ពុជាដែលជាទេសចរណ៍វប្បធម៌និងធម្មជាតិដែលមានការរីកចម្រើនយ៉ាងខ្លាំងដោយរក្សាបានកំណើនថេរជារៀងរាល់ឆ្នាំរួមចំណែកប្រមាណ 13%នៃផលិតផលក្នុងស្រុកសរុបនៃសេដ្ឋកិច្ចជាតិ បន្ថែមពីលើសក្តានុពលកំពុងតែមានស្រាប់នេះលោកក៏បានលើកទឹកចិត្តដល់ប្រជាពលរដ្ឋក្រសួងស្ថាប័នពាក់ព័ន្ធអង្គការជាតិអន្តរជាតិបន្តចូលរួមគាំទ្រឲ្យកាន់តែសកម្មតាមរយៈការថែរក្សាសម្បត្តិវប្បធម៌ប្រពៃណីទំនៀមទម្លាប់ការពារបរិស្ថានលើកកម្ពស់ផលិតផលនិងសេវាកម្មទេសចរណ៍រក្សាសុខសន្តិភាពនិងធានាសុវត្ថិភាពសម្រាប់ភ្ញៀវទេសចរ កម្ពុជាត្រូវបានប្រសិទ្ធនាមថាព្រះរាជាណាចក្រអច្ឆរិយៈផ្ដល់ភាពកក់ក្ដៅដល់ភ្ញៀវទេសចរនិងបានក្លាយទៅជាគោលដៅដ៏ទាក់ទាញមួយនៅក្នុងតំបន់និងពិភពលោកដោយសារតែសក្តានុពលដ៏វិសេសវិសាលនេះក្នុងនាមរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសអញ្ជើញភ្ញៀវទេសចរអន្តរជាតិពីគ្រប់ទិសទីមកកំសាន្តនៅកម្ពុជាឲ្យកាន់តែច្រើនឡើងថែមទៀត ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VOFM ព័ត៌មានអន្តរជាតិ និយាយទៅកាន់អ្នកសារព័ត៌មាននេះឱកាសចុងក្រោយមុនធ្វើដំណើរត្រឡប់ទៅកូរ៉េខាងជើងវិញរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងបានអះអាងថាអាមេរិកបានប្រកាសធ្វើសង្គ្រាមជាមួយកូរ៉េខាងជើងហើយដូច្នេះកូរ៉េខាងជើងមានសិទ្ធិប្រឆាំងនឹងអាចបាញ់ទម្លាក់ជនហោះអាមេរិកបានទៀតឲ្យតែហោះក្បែរប្រទេសរបស់ខ្លួន ពេញផេងលំអិតព័ត៌មាននេះរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងបានប្រកាសថាការរិះគន់ធ្ងន់ធ្ងន់លើក្រុមប្រជុំយ៉ាងកន្លងមករបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំប្រៀបដូចជាការប្រកាសសង្គ្រាមជាមួយកូរ៉េខាងជើងលោករីយ៉ុងហូនិយាយបែបនេះទៅកាន់អ្នកសារព័ត៌មានក្នុងទីក្រុងញូវយ៉កមុនចេញដំណើរទៅប្រទេសកូរ៉េខាងជើងវិញលោកទៅអាមេរិកដើម្បីចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិ លោករីសម្ដៅលើការបង្ហោះសារតាមទ្វីតទ័ររបស់លោកត្រាំកាលពីថ្ងៃសៅរ៍សានុសសេថាប្រសិនបើរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងហ៊ានលើកឡើងពីគំនិតរបស់លោកគីមចុងអុននោះនៅមិនយូរទេប៉ែតាមសារនេះហើយដែលលោករីថាជាការប្រកាសសង្គ្រាមយ៉ាងពិតប្រាកដហេតុនេះទីក្រុងភ្យុងយ៉ាងមានសិទ្ធគ្រប់គ្រាន់ចាត់វិធានការប្រឆាំងហើយក៏មានសិទ្ធបាញ់ទម្លាក់យន្តហោះទម្លាក់គ្រាប់របស់អាមេរិកបានដែរទោះបីមិនស្ថិតក្នុងដែនអាកាសក
ើភាគខាងកើតប្រទេសកូរ៉េខាងជើងក្នុងពេលថ្មីៗរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងបានបន្ថែមថាការដែលលោកត្រាំបានប្រកាសពីសង្គ្រាមដូច្នេះជំរឿទាំងអស់នឹងត្រូវយកដាក់លើតុសម្រាប់មេដឹកនាំកម្ពុជាកូរ៉េខាងជើងជ្រើសរើសវាមិនខុសពីអាមេរិកធ្លាប់បានប្រកាសក្តែងក្តែងកន្លងមកទេថារាល់ជំរឿប្រឆាំងកូរ៉េខាងជើងត្រូវយកមកដាក់លើតុដែរនោះយ៉ាងណាមិញសេតាវិមានបានច្រានចោលសម្ដីអះអាងជាឯកតោភាគីរបស់លោករីយ៉ុងហូមន្ត្រីសេតាវិមាននិយាយពេលធ្វើសន្និសីទកាសែតកាលពីថ្ងៃច័ន្ទថាអាមេរិកមិនបានប្រកាសធ្វើសង្គ្រាមជាមួយកូរ៉េខាងជើងទេការបញ្ជាក់របស់លោករដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងមិនសមហេតុផលឡើយអាមេរិកនឹងបន្តស្វែងរកយន្តការរំលាយចោលកម្មវិធីនុយក្លេអ៊ែរលើឧបទ្វីបកូរ៉េដោយសន្តិភាពប្រើការដាក់សម្ពាធបន្ថែមផ្នែកសេដ្ឋកិច្ចនិងការទូតរឿងដែលកូរ៉េខាងជើងចង់បាញ់ទម្លាក់យន្តហោះប្រទេសដទៃដែលហោះហើរក្នុងដែនអាកាសអន្តរជាតិក៏ជារឿងមិនត្រឹមត្រូវដែរងារបងជាអំពីទំនាក់ទំនងជាមួយចិននិងកូរ៉េខាងជើងត្បិតថាជាសម្ព័ន្ធមិត្តជិតស្និទ្ធនឹងគ្នាមែនប៉ុន្តែចិននិងកូរ៉េខាងជើងពិតជាមានផលវិបាកក្នុងការប្រស័យតាក់ទងគ្នាជាពិសេសគឺបន្ទាប់ពីកិច្ចពិភាក្សារវាងមន្ត្រីជាន់ខ្ពស់បានកាត់ផ្តាច់ហើយស្របពេលដែលកូរ៉េខាងជើងធ្វើតេស្តអាវុធនុយក្លេអ៊ែរនិងមីស៊ីលជាបន្តបន្ទាប់ផងចិនពិតជាព្រួយបារម្ភពីបញ្ហានេះពេញផែងលំអិតព័ត៌មានម្ដងទៀត
ประพบปีมันตรายจนกระปุจันในขนมติกรงเปกังบานในเย็นในทางไงมาภัยปรามกันยานิธาติกรงเปกังเมียนพาวิบานในขนมกาเทือตุ่มเนตุ่มนงจิ้มมือในติกรงช่วงอย่างพอลุมบะการลางขณะบรรดาจำเนตุ่มนงจวนกระปุ่นตะบานบรรชบโดยซาแต่ที่กรงช่วงอย่างเชี่ยสัมปนมัดจัดสนัดมุ่ยระบาดจันบรรทออทุบแต่มิซิลนึงอาวุธนิวเคลียร์มันควอลปิกาดัตนกรรมประพบดอดได้บานอ่อยดังติดหานนี่คือจิรุงปัดได้การแต่ตรงขณีระเวียงเพื่อกี่ตั้งปีดำนายการมันละอประสาสอเวียบานจับประดำยู่หมกหายจับตั้งปีเมียนกากัดประดัดเกิดปีเพื่อซาพลับโดยหยบบอลระเวียงมันเตรียมชวนขบวนประเทศตั้งปีกล่าวปีนู้มันได้มีนลือดำนั่งปีการจับประดำเจตไม่เลยตุ่มเนตตุ่มนงดอสมคำบ่มพอดในเปรจงกร้อยคือการสันตนีระเวียงอนุรัตมันตรายกาบรุเตกุเรขันจึงหนึ่งสมะเพกีจันทุลังขนงคายมิถุนาชนะปีปอนดับใบดับใบปีพิซาปิกาบาเกจจอจาประมุ่ยเพกีลังวิงรัฐมนตรีกาบรุเตจันโลกวางยี่ก็ทลอบบานชูบจิมุยสมะเพกีกุเรขันจึงโลกอริยงโฮได้หนึ่งบานประเมียนปิกาบังกอไฮด์ระบักกุเรขันจึงขนงเปโจรุมเกจประจุมาเซียนประจำชนะในขนงตะกรงมานิลประเทศฟิลิปปินกาปิไขมุนกับปันไตหักเมียนตะตุบันละตะพอลเอาไว้เจ็ดดมกำพูนุติประพบปวดเมียนบานเยธากรมันตรายจันบานสำแดงการปลุกบารมเลือดตุนตุนนองระบกเกจมวยกรงจงยางในเปลือกจุบขณีมาดองมาดองจันทากลุ่นกำปงปรังปลายออกปีสมัติเพียบดำไปเรียเรียงกุเรขันเชิงปีกาบังการอาวุธนิวเคลียร์นึ่งมิซิลกับปันไตอัติปุลในกิจขัดขอมปรังปลายนี้นึ่งเมียนกำรัดในลอยตุ้มเนี่ยตุ้มนงสายตามระยะเล็กโซนจัดสับปรำปีหกสับแปดสับปรำแปดสับปรำใบโซนรับปรำมวยสามสับปรำปีเจ็ดสับมวยเจ็ดสับมวยโลกอุตสาหกรรมกัญญาลงเนี่ยกำปองตายดับการวิธีสายปอดมีระยะเป็นมวยเมาระบาดวัดชุบโยต่อแต่ติดนี่ลงเนี่ยนักบันดับในตีเหตุการณ์สำคัญเหตุการณ์สำคัญในแถวนี้เรียบจำจุดหน่วยขัดสุธีสุธีเลือกลางอัมพีโลกคนแฟนมีนส่งคำท้าประรดนักบันต่อบอชนาทกรมตรอกระนาปะปรอยชีจนติดหนึ่งจงไกรคือเจียนในตีสฟังยุลปิดบ้าเรียบจำจุดหน่วยเซิงบารังเลือกลางอัมพีกาสำแดงมาเตะแบบนะเติบไอเจ้าท้าจีบบอดละมือเจ็ดแดงบักขยมดังขยมซ้ายอันเนี่ยดังบักขยมยลขยมเป็นยลอันเนี่ยยลขยมคือบรรจุขมายอันตรายจีดวิโยเอฟเอ็มฮัตก้าสำคัญขณะได้กรมเนี่ยตามด้านสถานการณ์นโยบายกำปองบารอมอมปีดำนาวิวัฒน์ทำไมในระยะการจงกรณีปิไซคือโจกวิสนาขณะปะสังกรุชิตได้อายหนึ่งเหมือนบานโจรวมบอชนอตในเปลือกแข็งมุกหรือก่ออายเหมือนมีนกาบอชนอตลงในยุโรปมันไตรบายจีบังไฮเนสโซติเทนิยมทาประเชียบรอดหนึ่งเนตายบรรทออบอชนอตกรมโตขณะปะโปรชิจนการปุจิระบอลลูกบรรทออติดให้เนี่ยวิเพียจอดสู้ทาบอสถานการณ์เนตายใบนี้ตากาบอชนอตในการปุจิในเปลือกแข็งมุกอายประประตบานได้หรือเต้ต่อตอนนี้ยึงดับสิกเรติกาพื้นดาปีขัดสถีในอนาติมุ้ยคณะปะประชาชนกัมพูชีมันตตัวบานใจจำเนียตีคณะปะได้รมดอกกัมพูชีเจงปีระบอบประลัยปุชซะดอยงขนงมวยนี้ตตัวบานตรำไตเลยเรียงตีปีได้เมียนสำเร็จประเกี่ยประกัดเขียจิมุ้ยนั่งคณะปะเรียจีนยมฟุนสันปัจระบอบสำได้กรมแปลไตปนปันไตจับตังปีอนาติปีมกคณะปะประชาชนกัมพูชีตะตัวบานสำเร็จนอมมกเชียบันตอบันตอบระหดดอลกายสับอาสนะในอนาติบุญคณะไดลคณะปะริจีนยมฟุนสันเปจระบอสันได้กรมแปรบัดบังกาความเตาปีมจัชนาวเชียบันตอบันตอบระหดโซนอาสนะในอนาติปรามนี้เจ้ากาศสมกอลคณะปะประชังได้ปีมุ่นเมียนไตคณะปะสำแดงสีระบาดลกสำแดงสีนังกลายมอกเมียนคณะปะสุดมนุษย์ระบาดลกกำศขาจับดามสาวเตียงสำเร็จความตรอคลังหลังในเปลคณะปะแตงปีรวมเขี้ยเตยเจ้าคณะปะสังกรุจิตแต่มวยเพื่อเอาคณะปะประชาชนกัมพูชีระบุอาสนะอาเจียงมาเผยโปลคือปีกายสับอาสนะในอนาติบุญสอลตรำไตหกสับปรำใบอาสนะในอนาติปรามนี้ไอ้คณะปะประชังบานการปีเชียงมาภัยอาสนะดอลห้าสปรามอาสนะได้นักสมานเหมือนดอลจำในกาบอชนาทกรมรักษาคุมสังกัดทำไมนิเตียดซอดกาการลางสำเร็จในคณะปะประชังบานคล้ายแต่เจียโสตเทนยมในกรมนี้ขนงกาดันดามใจจำเนียดได้พรอดในชนามปีปอนดับปรำใบ
គណៈបកប្រឆាំងក្រុមអ្នកតាមដានស្ថានភាពសង្គមមួយចំនួនរួមទាំងមជ្ឈដ្ឋានអន្តរជាតិខ្លះផងមើលឃើញថាគណៈបកប្រឆាំងដ៏ធំនេះចាប់ផ្ដើមមានកម្លាំងស្មើជាមួយគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលនឹងធ្វើឲ្យសង្វៀនប្រកួតនៅឆ្នាំ 2018 កាន់តែស្វិតស្វាញនឹងក្តៅគគុក ជាថ្មីទៀតនៅព្រឹកថ្ងៃទី25កញ្ញានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងនៅក្នុងពិធីបិទទ្វារទំនប់ទឹកវារីអគ្គិសនីសេសានក្រោមពីនៅខេត្តស្ទឹងត្រែងថាប្រជាពលរដ្ឋកម្ពុជានឹងនៅតែបន្តបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជារបស់លោកជាបន្តទៀតឯរូបលោកនឹងធ្វើជានាយករដ្ឋមន្ត្រីដល់ឆ្នាំទៀតខណៈលោកអះអាងថាយ៉ាងហោចណាស់លោកអាចបន្តរស់បាន30ឆ្នាំទៀត សង្គមថាប្រជាពលរដ្ឋនឹងបន្តបោះឆ្នោតជូនគណៈបកប្រជាជនតទៅទៀតដើម្បីការអភិវឌ្ឍប្រទេសជាមួយនឹងប្រជាពលរដ្ឋរបស់យើងតាំងពីការស៊ីអត់ស៊ីគ្លៀបជាមួយគ្នាក្នុងឆ្នាំ2019បន្តដំណើររួមគ្នាតទៅទៀតហើយខ្ញុំជឿជាក់លើខ្លួនឯងថាយ៉ាងតិចណាស់ខ្ញុំរស់នៅបាន30ឆ្នាំទៀតដែរអញ្ចឹងការបន្តធ្វើនយោបាយរំដីដល់ឆ្នាំទៀតមិនមែនជាបញ្ហាលំបាកសម្រាប់ខ្ញុំទេអញ្ចឹងរឿងនេះ ខ្ញុំសូមអរគុណហើយសង្ឃឹមជឿជាក់ទៅលើការគ្រប់គ្រងរបស់ប្រជាពលរដ្ឋព្រោះគ្មានការធ្វើដំណើរណាមួយដោយគ្មានការគ្រប់គ្រងរបស់ប្រជាពលរដ្ឋដែលខ្ញុំរស់នៅទីនេះគណៈបកប្រឆាំងនៅរយៈកាលចុងក្រោយនេះបានរងគ្រោះយ៉ាងដំណំដែលអាចនឹងត្រូវរំលាយក្រោមហេតុផលពាក់ព័ន្ធជាប្រព័ន្ធនឹងអំពើលោកកឹមសុខាដែលរដ្ឋាភិបាលចោទថាក្បត់ជាតិដោយសារលួចមានផែនការសម្ងាត់ជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិ
ิพิจจัตุกทาจิกาถือตุกบกมันเน่งมาเลือกันหนักปะนี้ขนมกำรัดงนเงาบมพอดมันทลอบมีนหายบาการมเลี้ยกันหนักปะประชังนี่คลายจิกาเปิดนู่มาจัดชนาวได้กอมโตรกันหนักปะประชังหรือเนี่ยมีนบมน้องจังพลัดโดนังสรงแงจัดหายอายนังมันเจงตึกบอชนาวปัญไตบตามลูกมีนี้ทลอบในเยธาเนี่ยกอมโตรกันหนักปะประชังหรือเนี่ยมีนบมน้องจังพลัดโดอายนังสำลังเรากันหนักปะทำไมได้คลุนกระทาอายจำนวนกันหนักปะประชังบานขนมกะในแบบนี้คณะปะประชาชนกัมพูชีนั่งในแต่บรรทออชเนดักนอมรอบทาพิบาลดอกดายลูกเมียนี้บานในเยธาเปลนี้คณะปะมักค้างกำปองเชียยมจมรุ่นอเมียนกาบอชนาทนั่งอัมพิวเนียวออยประชีพรัฐจังเตอร์บอชนาทไอคณะปะมักค้างเตี้ยตุ่มน้องโดยเชียมันซื้อเชียในเยอัมพีกาบอชนาทตีสถานพิบในยุบใบจงกร้อยดายกำปองแต่พอยสรุยบัมพอดสำหรับคณะปะประชังนี้ลูกเมียนี้ดัชเชียจำงอท้าตาเวียนนังไอ้นอมกัมพูชีดาวตึกดาวกาบอชนาทเนียเปิลขามุกดาวระเบียบหนาตาการประกาศระบริรับทาผิดบาลดำใบเชื้อเรือตัวบันแทมวีอาเชียสัญญาในการเตรียมการเปลี่ยนขลุ่นสำหรับสถานการณ์ในดาริตีบาลสถานการณ์อักเกะแบบนี้การลางเมนุตาเวียเชการเรียบจำตกจมุนหรือเวกรอนไตเชียกตาใจดันเพราะสันบาลจมเงาจงกรอยนี้เวียนคลายเตจีกาเปิดเวนุตากาบอชนาทในกัมพูชีเนียเปลขังมกอาประพฤติบานดาริตีก็บัญชีมาเตะคือจิตสัตว์มวยสำหรับบุคคลมาเนี่ยมาเนี่ยได้เมียนจ้างขนมฉบับก็ปันตายสัตว์นี้ก็เมียนกำรัดปรมดานพองได้โป้สัตว์บัญชีมาเตะหนึ่งสำได้มาเตะมันเตอร์ทเวอร์อ้อยปะโป้ดอกสัตว์ระบบเนี่ยดอกไตลายตาการสำได้มาเตะหรือก็การบัญชีมาเตะแบบนั้นตึบอายชอบท่าจิตบอดละเมอเจ็ดได้ดับใบเชื่อปีปัญหานี้ส่งบัญชีลูกในนิ่งดับกาบอสไลระบบระบบลูกเมทวีแก้ววันนี้ปีเดติสวันยลปีฉบับได้เรียบจอมจุนดอกเส้นบารังบ่าในสัปดาห์นี้นิติสวรรค์ยุบปีฉบับบันเลือกโยปฏิบัติทำไมติดให้ดำใบมาบอกสายเอาอลูกเนี่ยรับบันยุบปีปัญหาพลอยฉบับการสัมได้มาเตะหรือการบัญชีมาเตะคือจิตสุดมุ่ยสำหรับบุคคลมาเนี่ยปัตตาสุดนี้ก็มิ้นปรุงแดนผ่องได้
តើការសម្ដែងមតិឬការបញ្ចេញមតិបែបណាទើបអាចចោទប្រកាន់ថាជាបទល្មើសជាក់ស្ដែងនោះលោកមេធាវីបាទ បាទសូមអរគុណដែលអញ្ចឹងមុនខ្ញុំចូលដល់បញ្ញាភិបាលបទយ៉ាងជាស៊ីជម្រៅនោះខ្ញុំចង់បញ្ចូលថាសិទ្ធិក្នុងទទួលបានការបញ្ចេញមតិឬសម្ដែងមតិនឹងគឺជាសិទ្ធិមួយរបស់គោលដែលជាសិទ្ធិមនុស្សមួយដែលយើងមានសិទ្ធិនេះមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាបាទនឹងបទអន្តរជាតិខ្ញុំបាទអន្តរជាតិនឹងមានដូចជាសេចក្តីប្រកាសជាសកលស្ដីពីសិទ្ធិមនុស្ស International Covenant on Civil and Political Rights. បងយើងត្រូវយល់ថាតើការបញ្ចេញមតិគឺជាបលល្មើសជាក់ស្ដែងដំបូងយើងត្រូវយល់ថាតើការបញ្ចេញមតិគឺជាបលល្មើសត្រង់បន្ទាន់សិនរបស់មនុស្សត្រង់បន្ទាន់ជាទូទៅយើងអាចបែងចែកថាបលល្មើសនេះជាបលល្មើសជាក់ស្ដែងនិងមិនជាក់ស្ដែងប៉ុន្តែសំខាន់ណាស់យើងបញ្ចេញមតិបញ្ចេញយោបល់យើងបែបណាដែលគេចាត់ទុកជាបលល្មើសត្រង់បន្ទាន់សិនបើនេះជាដំបូងអញ្ចឹងនៅក្នុងជាទូទៅដើម្បីជាបលល្មើសត្រង់បន្ទាន់លុះត្រាតែយើងមានច្បាប់
ៅវាប៉ះពាល់ដល់សង្គមអញ្ចឹងច្បាប់ការសិក្សាទៅលើនោះជាបាត់ល្មើសព្រមម្ដងអញ្ចឹងតើតើនឹងការបញ្ចេញមតិយោបល់ក៏វាអាចឈានដល់ចាត់ទុកជាបាត់ល្មើសព្រមម្ដងដែលចែកនៅក្នុងកងព្រមម្ដងរបស់យើងដែរគឺទី1កាលណាយើងបញ្ចេញមតិយោបល់ទៅវាអាចចូលទៅក្នុងបទបរិហារគេបាទទី2កាលយើងបញ្ចេញមតិយោបល់ទៅវាអាចជាការប្រមាថគេប្រមាថមើលងាយរបស់បុគ្គលណាម្នាក់ឬក៏នឹងទី3គឺការបញ្ចេញមតិយោបល់របស់យើងអាចជាការញុះញង់បង្កភាពវឹកវរធ្ងន់ធ្ងរដល់សង្គមដូច្នេះហើយវាអាចជាបាត់បង់សិទ្ធិតនដែលចែកនៅក្នុងក្រុមរំលោភបាទដូច្នេះនេះគឺជាប្រភេទនៃការបញ្ចេញមតិដែលអាចចាត់ទុកជាបាត់បង់រំលោភសម្រាប់បទល្មើសជាក់ស្ដែងបទល្មើសព្រហ្មទណ្ឌវាអាចចែងចេញជាបទល្មើសជាក់ស្ដែងនិងបទល្មើសមិនជាក់ស្ដែងតើបទល្មើសជាក់ស្ដែងយ៉ាងម៉េចគឺនៅក្នុងក្រមនីតិវិធីព្រហ្មទណ្ឌរបស់យើងគេចែងអំពីអត្ថន័យនៃបទល្មើសជាក់ស្ដែងឬបទអង្ក្រឹតឬបទម្ចាស់ស្ដែងថាគឺជាបទល្មើសដែលកំពុងប្រព្រឹត្តពីនេះថានៅពេលដែលយើងកំពុងបញ្ចេញមតិយោបល់នៅកន្លែងណាមួយនោះបាទនៅកន្លែងទីសាធារណៈនោះណាមួយនោះចឹងយើងការបញ្ចេញយើងវាប៉ះពាល់នឹងចិត្តយើងរបស់អ្នកអតីតជាការជេរប្រមាថនៅអតីតជាការញុះញង់ឲ្យបង្កភាពរវល់ដល់សង្គមនៅពេលដែលយើងកំពុងបញ្ចេញមតិយើងនៅកន្លែងហ្នឹងមកហ្នឹងគេហៅថាជាការបញ្ចេញមតិដែលជាប្រភេទបទល្មើសចាក់ស្ដែងដែលកំពុងតែត្រង់ព្រឹត្តមួយទៀតបទល្មើសដែលត្រូវតែប្រព្រឹត្តឃ្លាមមានន័យថាត្រូវតែយើងត្រូវតែបញ្ចេញយោបល់ចប់ឃ្លាមបាទទីមួយគឺកំពុងតែបញ្ចេញមតិយោបល់បញ្ចេញមតិអពីពីនេះគឺយើងត្រូវតែបញ្ចេញរួចឃ្លាមដូច្នេះគេហៅថាជាការបញ្ចេញមតិក៏ជាប្រភេទនៃបទល្មើសជាក់ស្ដែងដែរបាទដោយសារតែបញ្ហាបទល្មើសជាក់ស្ដែងហ្នឹងលោកមេធាវីបានលើកឡើងពីមុនមកហើយខ្ញុំចង់សួរបញ្ជាក់ដើម្បីជៀសផុតពីការចោទប្រកាន់បទល្មើសជាក់ស្ដែងហ្នឹងតើប្រជាពលរដ្ឋខ្មែរគួរសម្ដែងមតិនឹងការបញ្ចេញមតិបែបម៉េចដែរលោកមេធាវីបាទបាទដើម្បីជៀសផុតពីការចោទប្រកាន់ប្រមទ័ននៅក្នុងរឿងការបញ្ចេញមតិប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាបាទយើងមិនត្រូវបញ្ចេញមតិណាណាដែលតាក់ទងបរិហារគេប៉ះពាល់កិត្តិយសរបស់អ្នកតីដោយគ្មានមូលដ្ឋានច្បាស់លាស់ដែលរឿងនោះដែលរឿងវិជារឿងមិនពិតហើយយើងថាវិជារឿងទី2យើងមិនត្រូវបញ្ចេញមតិបច្ចុប្បន្នមើលងាយចេញប្រមាថរបស់បុគ្គលអតីតឬក៏ញុះញង់បង្កអនិច្ចវត្តដល់សង្គមទេកាលណាយើងបញ្ចេញមតិយោបល់ក្នុងករណីទាំង3ហ្នឹងគឺយើងអាចទៅបានគេចោទជាបទល្មើសព្រហ្មទណ្ឌហើយតែចេះតែបីកុំឲ្យចោទបានព្រោះថាយើងបញ្ចេញមតិកុំឲ្យចូលនៅក្នុងប្រភេទទាំង3នេះបាទតើកម្រិតព្រំដែននៃការសម្ដែងមតិនឹងឬការបញ្ចេញមតិអាចជាការរំលោភសិទ្ធិរបស់បុគ្គលដែរឬទេប្រសិនបើមានការចោទប្រកាន់តាមផ្លូវច្បាប់បែបនេះបាទជាធម្មតា
ប្រទេសមួយមួយប្រទេសកម្ពុជាក៏ដោយគឺយើងមានរដ្ឋធម្មនុញ្ញរបស់យើងហើយក៏យើងមានបានចុះលេខាទទួលស្គាល់នៅច្បាប់អន្តរជាតិមួយចំនួនដែរដូចជាកិច្ចការសញ្ញាអន្តរជាតិស្តីពីសិទ្ធិបុរសនិងសិទ្ធិនយោបាយហើយក៏យើងមានច្បាប់គោលមួយស្តីពីសិទ្ធិមនុស្សគឺគេហៅថាសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សថា UDHR ហ្នឹងបានកំណត់អំពីសិទ្ធិបញ្ចេញមតិរបស់បុគ្គលហើយដូច្នេះប្រសិនបើយើងមានការប្រតិបត្តិខ្លាំងពេកទៅលើសិទ្ធិក្នុងការបញ្ចេញមតិយោបល់ដូច្នេះយើងត្រូវចោទសួរថាតើច្បាប់ដែលធ្វើបានហើយវាកម្រិតធ្ងន់ពេកនោះតើច្បាប់នឹងវាមានធម្មនុញ្ញផ្ទុកដែរឬទេមានតើច្បាប់នឹងវាសតទៅនឹងធម្មនុញ្ញដែរឬទេដែលកត់តែគេចែកអំពីសិទ្ធិបញ្ជាមតិយោបល់ដូច្នេះមានតែក្រុមប្រឹក្សាធម្មនុញ្ញទេដែលគាត់ពិនិត្យអំពីធម្មនុញ្ញធៀបឬធៀបទៅនឹងសតធម្មនុញ្ញរបស់ច្បាប់ដែលគេបង្កើតឡើងធ្វើទៅលើការកំណត់នៃការបញ្ជាមតិរបស់ចឹងត្រូវមើលអានោះសិនប្រសិនបើក្រុមប្រឹក្សាធម្មនុញ្ញគណនថាច្បាប់នឹងកម្រិតមតិយោបល់ហ្នឹងណាមួយហ្នឹងវាមិនប៉ះពាល់ពេលឬក៏វាស្របទៅនឹងធម្មនុញ្ញហើយដូច្នេះវាអត់មានបញ្ហាចំពោះបញ្ហាច្បាប់ហ្នឹងទេបាទតើកម្រិតព្រំដែននៃការសម្ដែងមតិឬការបញ្ចេញមតិអាចជះឥទ្ធិពលអាក្រក់ដល់សង្គមដែរឬទេប្រសិនបើប្រជាពលរដ្ឋឃើញនរណាម្នាក់ប្រព្រឹត្តកំហុសគាត់មិនហ៊ានបញ្ចេញមតិនោះបាទជាការពិតណាស់នៅពេលដែលយើងឃើញបុគ្គលម្នាក់ប្រព្រឹត្តកំហុសក្នុងអង្គើអយុធហើយយើងមិនហ៊ានបញ្ចេញមតិយើងមិនហ៊ានរិះគន់ស្ដឹងបរិហារទៅអញ្ញាធម៌មិនថាកែនឹងវាធ្វើឲ្យចិត្តអយុធវាកាន់តែកាក់ឡើងភាពរបស់ក្នុងសង្គមតាមដែរបាទដូច្នេះយើងអាចស្មៃត្រូវតែហ៊ានបញ្ចេញមតិប៉ុន្តែបើសិនបើយើងបញ្ចេញមតិទៅអីគេប្រាប់បានគេកម្រិតវាកាន់តែមានភាពគុណធម៌ទៀតជាពិសេសនៅក្នុងក្រមប្រមត្តនយើងក្នុងមេត្រាមួយចំនួនដែលតម្រូវឲ្យពលរដ្ឋរាយការណ៍ឬប្តឹងបរិហារអំពីអំពើណាមួយដែលក្រមប្រមត្តនបានតម្រូវឲ្យយើងរាយការណ៍តែយើងមិនរាយការណ៍ទេដូច្នេះមិនត្រឹមតែដែលយើងឃើញអភិបាលអយុធកាលឡើងយើងមិនមានទេប៉ុន្តែក្នុងករណីខ្លះគឺយើងទទួលស្គាល់ទៀតដោយសារតែច្បាប់ប្រមត្តនតម្រូវឲ្យយើងរាយការណ៍នៅពេលដែលយើងឃើញមានភាពមានការប្រព្រឹត្តល្មើសដោយក្នុងចែកច្បាប់នោះដូច្នេះការកម្រិតណាមួយដែលវាដែលចំពោះបញ្ហាបើបញ្ជាក់មតិនេះគឺវាអាចជាពលកាលយុគម្រិតខ្លាំងពេកដូច្នេះយើងគួរតែលើកទឹកចិត្តឲ្យប្រជាពលរដ្ឋហ្នឹងគេហៅថារេការបញ្ជាក់មតិនៅស្ថាបិតអយុធឬឃើញនៅមានបលមើលប្រមត្តនហើយខ្ញុំគិតថាអ្នកដែលរេការក៏យើងត្រូវមានអំណាចស្ទាក់ស្ទាំងច្បាស់លាស់ដែរដើម្បីកុំឲ្យអ្នកដែលយើងរេការទៅនោះបុគ្គលឲ្យឃើញថាយើងឃើញប្រព័ន្ធល្មើសនោះគេនឹងស្ដឹងមកយើងវិញដើម្បីជាការការពារសុខភាពរបស់យើងបាទបាទអរគុណច្រើនលោកមេធាវីដែលបានផ្ដល់បទសម្ភាសន៍ជូនវិទ្យុវិយោសូមបញ្ជាក់ប្រាប់អស់លោកអ្នកស្ដាប់ថាលោកមេធាវីកែវនីគឺជាសមាជិកគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាប្រសិនបើអស់លោកអ្នកស្ដាប់ចង់ពិភាក្សាពីបញ្ហាផ្លូវច្បាប់អាចទំនាក់ទំនងលោកមេធាវីបានតាមរយៈលេខទូរស័ព្ទ012 676 233និងលេខ070 30 13 63បាទសូមអរគុណសូមជម្រាបលាលោកមេធាវីបាទបាទសូមអរគុណបាទសូមជម្រាបលាលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com សូមអរគុណលោកអ្នកស្ដាប់ជាទីគោរពកម្មវិធីផ្សាយព័ត៌មានវិទ្យុយោរយៈពេល1ម៉ោងបានឈានចូលដល់ទីបញ្ចប់ហើយនាងខ្ញុំអូនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយរួមទាំងសហការីនៅក្នុងកម្មវិធីព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា ចង់ដឹងពីព្រឹត្តិការណ៍ជាតិនិងអន្តរជាតិនយោបាយសង្គមវប្បធម៌និងសេដ្ឋកិច្ចសូមស្ដាប់វិទ្យុ VO FM ផ្សាយ3ម៉ោងក្នុងមួយថ្ងៃម៉ោង6ដល់ម៉ោង7ព្រឹកម៉ោង12ដល់ម៉ោង1រសៀលនិងម៉ោង6ដល់ម៉ោង7យប់ក្រៅពីនេះលោកអ្នកអាចតាមដានស្ដាប់កម្មវិធីព័ត៌មានខ្លីនៅរៀងរាល់ម៉ោងនិងអាចតាមដានព័ត៌មាននិងកម្មវិធីផ្សាយរបស់វិទ្យុ VO តាមរយៈគេហទំព័រ www.vayofm.com ដំណឹងជ្រើសរើសបុគ្គលិក
វត្ថុវិយោត្រូវការជ្រើសរើសបុគ្គលិកសម្រាប់មុខតំណែងដូចខាងក្រោម1អ្នកសរសេរព័ត៌មានផ្នែកសិល្បៈនិងសង្គមចំនួន2រូប2អ្នកកាត់តវីដេអូចំនួន1រូបលក្ខណៈសម្បត្តិដែលត្រូវជ្រើសរើសអ្នកសរសេរព័ត៌មានផ្នែកសិល្បៈនិងសង្គមចេះភាសាអង់គ្លេសអាចធ្វើការពេញម៉ោងបានមានបទពិសោធន៍កាន់តែប្រសើរអ្នកកាត់តវីដេអូមានជំនាញកាត់តវីដេអូខ្លីៗវីដេអូបទសម្ភាសន៍ចេះក្រាហ្វិកឌីហ្សាញមានបទពិសោធន៍កាន់តែប្រសើរបេក្ខជនបេក្ខនារីដែលមានចំណាប់អារម្មណ៍សូមយកប្រវត្តិរូបសង្ខេបនិងចំណាប់អារម្មណ៍ការងារមកកាន់វត្ថុវិយោអាសយដ្ឋានអគារលេខ 216B ជាន់ទី7មហាវិថីព្រះនរោត្តមសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញឈប់ទទួលពាក្យត្រឹមថ្ងៃទី30ខែកញ្ញាឆ្នាំ2017សម្រាប់ព័ត៌មានបន្ថែមសូមតេកតងលេខទូរស័ព្ទ077760 8588រៀងរាល់ម៉ោងធ្វើការ